សួស្តីអតិថិជន Cambodia RC DJI drone ទាំងអស់គ្នាសម្រាប់ថ្ងៃនេះគឺខ្ញុំមានប្រភេទ Tele 4គ្រាប់បាទ Tele screen touch screen នេះ2គ្រាប់ហើយនឹងជាប្រភេទ Tele លេងជាមួយនឹង Avatar 2គ្រាប់បាទហើយប្រភេទ Tele នេះគឺវានៅស្អាតខ្លាំងមែនទែន95%អាខ្លះ98%បាទអញ្ចឹងប្រភេទ Tele នេះគឺវានៅថ្មីនេះទាំងអស់គ្នាឃើញទេនៅបិទជាប់ screen នៅឡើយទេបាទ controller 2នេះគឺវាមានឆ្កូតតិចតួចនេះទាំងអស់គ្នាឃើញទេបាទអាខ្លះស្អាតអាខ្លះវាពណ៌វាជាប់ពណ៌តិចតួចទេទាំងអស់គ្នានៅថ្មីបាទអត់មានធ្លាក់បែកខ្ទេចខ្ទីអីទេណាបាទនៅថ្មីស្អាតហើយក៏យើងមានជាប្រភេទថ្មមួយទឹកដូចគ្នាអានេះប្រភេទថ្ម Air 2ឬក៏បងប្អូនទាំងអស់គ្នាមាន drone Air 2S ក៏ដាក់បានដែរអានេះនៅថ្មីរើងតែម្ដងបាទថ្ម Air 2នេះមិនបានខ្ញុំនិយាយថាថ្មីដោយសារកាលហ្នឹងភ្ញៀវគាត់ទិញខុសអញ្ចឹងបងប្អូនទាំងអស់គ្នានៅពេលដែលមកទិញក៏អាចយកដ្រូនបងប្អូនទាំងអស់គ្នាមកគឺយើងនឹងដាក់ឆែកជូនមើលតែម្ដងបាទអត់ដែលបានសាកម្ដងទេដោយសារវានៅថ្មីដោយសារភ្ញៀវគាត់ពេលការគាត់ទិញហ្នឹងគាត់ទិញខុសអញ្ចឹងគាត់ហែកប្រអប់ខ្ទេចខ្ទីហើយវានៅតែថ្មទេបាទហើយសម្រាប់ថ្ម Mavic 3នេះក៏នៅល្អដែរអត់មានប៉ោងទេបើសិនជាបងប្អូនមានតម្រូវការអាច chat មកចូល page ឬក៏តាក់ទងលេខទូរស័ព្ទខាងក្រោមដែលមាន Telegram។